సాధన రాజ్యం మాయా కడుపున జననం ఇది మానవ జాతికి వరము ఈ భువనం పై ఓ బుద్ధుడు తన పేరే సిద్ధార్థుడు బుద్ధం శరణం గచ్చామి బౌద్ధం శరణం గచ్చామి సంఘం శరణం గచ్చామి ధర్మం శరణం గచ్చామి తన పంచ ప్రాణమతడే తన కనుల పంట ఇతడే తన కళల కోన ఇతడే వాడిపోయిన పుష్పం కనకుండ పెంచ చిత్రం బుద్ధం శరణం గచ్చామి బౌద్ధం శరణం గచ్చామి సంఘం శరణం గచ్చామి ధర్మం శరణం గచ్చామి తన ముఖము చంద్రవంక తన మనసు పాలపుంత హంస తూలికింత తను వాట పాటలెంట కంది పోవునంట కనపడదు ఎండగింత బుద్ధం శరణం గచ్చామి బౌద్ధం శరణం గచ్చామి సంఘం శరణం గచ్చామి ధర్మం శరణం గచ్చామి మాంసహారములతో మహావిందు భోజనంతో సిరివెన్నెల సంగీతం చిరునగబుల రసగీతం చెలి కత్తెలాడే నాట్యం భూతలము పైన స్వర్గం సరిగా పండు వంటి వనిత
អមកមិញបិទសំឡេងក្នុងឡាយมันលើសំឡេងទេมันលើសំឡេងហ្នឹងឯអាត្មាបិទសំឡេងបងចាំបើវិញខ្ញុំចាំស្ដាប់វិញផងលើទេកណាត់លើវិញលោកចាក់ព្រឹកញ៉ាំអឺហ្នឹងហើយអញ្ចឹងវិធីទាំង6ហ្នឹងវិធីទី1គឺជាវិធីដែលនេះមានវិធីហ្នឹងទេនេះអញ្ចឹងវិធីទី1ហ្នឹងយើងបាននិយាយគ្នាហើយហ្នឹងហើយតកតងទៅនឹងមានអតីតពវាំង2ហើយតកតងទៅនឹងបញ្ចវោការៈពវាំង15ហើយនឹងចក្ខុវិញ្ញាណអីហ្នឹងក៏មានជាធម្មតាចឹងទៅដែលយើងវិធ័យនៃក្នុងចក្ខុវិញ្ញាណសម្បតិចនៈសន្តិណៈហូតដល់កាមជីវ័ន27យើងវាទោសៈក្នុងវិធ័យហ្នឹងយើងលើកហូតដល់វិធ័យព្រំចឹងក៏យើងវាវិធ័យនឹងចេញទៅបាទដូច្នេះតាមពិតបើយើងនិយាយតែកាមជីវ័នអីនេះបើយើងមិនបានលើកទៅលើភូមិឬអីក៏យើងចែកទៅរបុគ្គលឃើញដែរព្រោះយើងបាននិយាយគ្នាតាំងពីដំបូងមកម្ល៉េះបើយើងចង់ចែករបុគ្គលមួយមួយមានចិត្តប្រមាណក៏យើងរកឃើញដែរមានវិធ័យចិត្តប្រមាណដួងប្រមាណដួងអញ្ចឹងណាហ្នឹងហើយបើនៅក្នុងសភៅបាទរៀបរៀងឲ្យលោកចាស់គ្រូព្រះភិក្ខុវចរបញ្ញាលោកយកទៅដាក់ខាងចុងចែកបុគ្គលនីមួយនីមួយតាមវិធ័យចិត្តនោះហើយអាត្មាក៏បានចែកនឹងតាមខ្លះដែលយើងស្គាល់ទៅឈ្មោះចិត្តគឺយើងចែករកបុគ្គលឃើញដែរឲ្យតែដឹងថាតើគេចង់និយាយចិត្តណាខ្លះឧទាហរណ៍សម្បីយើងលើកចិត្តមួយដួងយើងអាចរកបុគ្គលចេញទាំងអស់ឧទាហរណ៍ថាគេសួរថាតើលោកមូលចិត្ត8ដួងមានក្នុងបុគ្គលណាខ្លះយើងអាចឆ្លើយចេញទេដោយមិនចាំបាច់ទៅរាប់ដល់ភូមិដល់អីណាយើងចែកភូមិវាមានកន្លែងខ្លះដូចថាតោសៈតោអីអត់មានអញ្ចឹងណាតែបើយើងគ្រាន់តែលើកពីឈ្មោះចិត្តយើងអាចរាប់បុគ្គលចេញទាំងអស់លើកតែលោភៈដួងទី1មួយក៏រាប់បុគ្គលចេញក្នុងបុគ្គលទាំង8បទជន4ព្រះរាជបុគ្គល4ឯណាយើងអាចរាប់ចេញឬក៏ប្រែរីបុគ្គលទាំង8ពួកហ្នឹងទាំង12ពួកហ្នឹងណាតែសង្ខេបយើងនិយាយថា8ដែរសង្ខេបទៅ12យើង8នៅក្នុងសត្វតាបតិមៈសត្វតាបតិផលយើងអាចរកចេញបានទាំងអស់អឺនិយាយពីតោសៈយើងអាចនិយាយភូមិនិយាយអីគេសួរតោសៈមូលចិត្តមានក្នុងបុគ្គលទាំង12ពួកហ្នឹងមានក្នុងបុគ្គលណាខ្លះយើងអាចចែកចេញបានទាំងអស់ហ្នឹងហើយដោយយើងដកព្រះអនាគានិងព្រះរហន្តទៅមានណាទោសៈនិងសោតៈក៏មានសក្តិាក៏មានតែនិយាយអីដល់ខាងក្រោមទេហ្នឹងបើយើងចង់ចែកដោយបុគ្គលដ
ើគេសួរលើកចិត្តមួយដួងគេសួរតែចក្ខុវិញ្ញាណ2ដួងនៅក្នុងពេលដែលចក្ខុវិញ្ញាណចិត្ត2ដួងកើតតើចក្ខុវិញ្ញាណចិត្ត2ដួងនឹងមានក្នុងបុគ្គលណាខ្លះក្នុងបុគ្គលទាំង8ហ្នឹងចក្ខុវិញ្ញាណនឹងអាចកើតជាមួយនឹងបុគ្គលណាខ្លះក៏អាចរកឈ្មោះចិត្តចេញមកទាំងអស់អើរកបុគ្គលចេញមកទាំងអស់បានហ្នឹងបើយើងចង់សួរពាក្យទាំងអស់ហ្នឹងណានិយាយទៅចិត្ត8ទៅ9ដួងនឹងសួរមួយដួងណាក៏យើងយល់ច្បាស់ពីដំណើររបស់បុគ្គលនឹងអាចរកចេញទាំងអស់ហ្នឹងឯងយើងចង់ទៅចែកទៅតាមភូមិក៏បានប៉ុន្តែយើងមិនចែកតាមភូមិគេសួរបុគ្គលយើងនិយាយបុគ្គលទៅចាក់ចេញបានហើយហ្នឹងឯងអញ្ចឹងវិធីទី1ហ្នឹងប៉ុណ្្នឹងទេដែលរំលឹកឡើងវិញថាយើងចែកទៅបុគ្គលហ្នឹងគឺបាន8ពួកទុជនហើយនឹងផលបុគ្គល4ហ្នឹងឯងហើយនឹងភូមិគឺកាមភូមិអបញ្ញវការភូមិ26កាមភូមិ11រូបភូមិ15ហើយអង្គធរចែកទៅអង្គធរឬក៏ដោយអារម្មណ៍អីក៏តាមនឹងចឹងទៅហើយតកតងនឹងបោតអារម្មណ៍នឹងតកតងនឹងមានកសិណបញ្ញត្តិអីផ្សេងផ្សេងតកតងនឹងអារម្មណ៍21បាទនឹងចឹងហើយបន្តទៅយើងនិយាយអំពីវិធីទី2ថៃប្រភេទទី2នៅក្នុងបញ្ញទ្វាហ្នឹងគឺយើងមានអតីតប្រវាំង2មានប្រវាំងបច្ចលនៈប្រវាំងកបិឆេតៈមានអវចនៈចក្ខុវិញ្ញាណសម្បដិឆនៈសន្តិរណៈវុទ្ធវណៈជវណៈអីចឹងទៅហើយនៅក្នុងវិធ័យប្រភេទទី2នេះគឺបើយើងចែកយកទៅចែកទៅតាមបុគ្គលគឺណាបានបុគ្គល6ពួកទុជន4និងផលបុគ្គលខាងក្រោម2ប៉ុណ្ណោះណាដូចថាទោសៈនេះអត់មាននៅក្នុងព្រះរិបុគ្គលថ្នាក់2ខាងលើទៀតអញ្ចឹងវិធ័យចិត្តហ្នឹងគឺវាធ្លាក់ចូលមកនៅក្នុងទោសៈជីវ័ននឹងឯងដូច្នេះយើងឃើញថាព្រះរិយបុគ្គលហើយវាអត់ខ្ទាស់ជាមួយវេទនាព្រោះវេទនាហ្នឹងដើមវាជាកាមអុពេខាពវាងខាងចុងក៏ចុះទៅក្នុងកាមអុពេខាពវាងដូចគ្នានឹងវិធ័យចិត្តដែលជាទោសៈជីវ័នហើយចំពោះអារម្មណ៍ក៏មានអារម្មណ៍3ដូចគ្នាដែរអារម្មណ៍ខាងលើក៏មាន3មានអដ្ឋារម្មណ៍អត្តមច្ឆត្តារម្មអតិអត្តារម្មអត្តមច្ឆត្តតារម្មហើយនឹងអនិដ្ឋារម្មបីដូចគ្នាហ្នឹងហើយដូច្នេះអារម្មណ៍ល្អក៏ធ្វើឲ្យមនុស្សតោះចិត្តអារម្មណ៍មិនល្អក៏ធ្វើឲ្យមនុស្សអារម្មណ៍ធម្មតាក៏ធ្វើឲ្យមនុស្សតោះចិត្តដោយតោសៈព្រោះវិធ័យនេះគឺជាវិធ័យតោសៈហ្នឹងឯងអញ្ចឹងហើយអ្វីដែលយើងគួរយល់ដឹងលើការចែកវិធ័យច្រើនច្រើនតើហ្នឹងដូចថាលើកអញ្ចឹងថាញ៉ៃញ៉ៃគិតឲ្យឈឺក្បាលវិភាគទៅលើឃើញរូបដូចស្អីញ៉ៃញ៉ៃអីច្រើនដល់ហើយពិបាកដល់ហើយហ្នឹងហើយថាកុំគិតឲ្យពិបាកនេះយំកុំគិតឲ្យពិបាក
គិតឲ្យស្រួលស្រួលទៅហើយយើងសង្កេតអ្វីដែលក្រោតគ្រៀតបានដោយពណ៌ក្រហមដែលអាត្មាដាក់នេះជីវ័នជីវ័នជីវ័នហ្នឹងជាវិធ័យចិត្តដែលកើតបង្កើតនៅអកុសលចិត្តអញ្ចឹងអ្វីដែលយើងគួរយល់ដឹងថាវិធ័យក្នុងគណៈហ្នឹងគឺជាវិធ័យនៃតោសៈជីវ័នតែយើងក៏បីដឹងហើយពិចារណាថាក្នុងគណៈនៃតោសៈកើតឡើងក្នុងពេលហ្នឹងអារម្មណ៍បែបណាបានធ្វើឲ្យយើងមិនពេញចិត្តបានធ្វើឲ្យយើងទាស់ចិត្តអញ្ចឹងអញ្ចឹងយើងសង្កេតតែសកម្មភាពក្នុងជីវិតប្រចាំថ្ងៃយើងអញ្ចឹងទៅបានហើយបើសិនជាយើងមិនបានចាំឲ្យរៀនថាអូវិធ័យហ្នឹងវាត្រូវមានធ្លាក់ពវាងបែបនេះបែបនោះយើងអត់មានទៅសង្កេតអីអញ្ចឹងកើតទេអូអាវិធ័យបែបណាបានសម្គាល់បែបម៉េចបានវិធ័យទី1សម្គាល់បែបម៉េចវិធ័យទី2នេះចង់និយាយថាសម្គាល់ក្នុងជីវិតរបស់យើងក្នុងការដឹងអារម្មណ៍រាល់ថ្ងៃតែម្ដងណាគឺវាពិបាកក្នុងការកំណត់សម្គាល់កំណត់ដឹងដោយសភាពនឹងខ្លាំងណាស់តែអ្វីដែលយើងត្រូវដឹងថាភាពក្រោតក្រៀតដែលយើងអាចសង្កេតបានដូចជាបច្ចុប្បន្នប្រសពអារម្មណ៍នឹងហើយត្រាប់តែយើងមិនពេញចិត្តក្នុងអារម្មណ៍នឹងបែរទៅជាទោមនស្សបែរទៅជាខឹងក្រោតបានបែរទៅជាមិនពេញចិត្តនៅក្នុងអារម្មណ៍នឹងអញ្ចឹងទៅដូច្នេះយើងត្រូវសង្កេតនឹងគឺសង្កេតអញ្ចឹងហើយរៀនប្រសិនបើសង្កេតទៅឃើញអកុសលចិត្តវាមកតាមរយៈតោសៈនឹងធ្វើឲ្យចិត្តរបស់យើងមិនសុខធ្វើឲ្យចិត្តរបស់យើងមិនស្រួលក្តៅក្រហាយចំពោះអារម្មណ៍ហ្នឹងយើងដឹងភ្លាមហើយមានសតិស្មារតីគ្រប់គ្រងវាតាតិចជាមេរៀនដែលយើងត្រូវកំណត់ដឹងហើយកាលណាបើយើងមិនបានកំណត់ដឹងកន្លែងហ្នឹងទេយើងយល់តែទ្រឹស្ដីប៉ុន្តែតែជួបអារម្មណ៍មកយើងទប់មិនបានអាហ្នឹងវាបង្កើតសង្ខារថ្មីបន្តទៅទៀតហើយអារម្មណ៍ដែលយើងជួបអត្ថារម្មអតិអត្ថារម្មក្តីអត្ថមច្ឆតារម្មក្តីអនត្ថារម្មក្តីយើងនិយាយថាអារម្មណ៍ល្អក្រៃលែងក្តីអារម្មណ៍ល្អធម្មតាក្តីអារម្មណ៍មិនល្អក្តីវាគ្រាន់តែជាអារម្មណ៍វាគ្រាន់តែជាវិបាកដែលយើងត្រូវឃើញអារម្មណ៍នឹងមិនមែនជាវិបាកទេតែចិត្តដឹងអារម្មណ៍នឹងជាវិបាកដែលផលិតឲ្យយើងដឹងអារម្មណ៍ក្នុងពេលណាអញ្ចឹងអារម្មណ៍អីអារម្មណ៍ទៅអត់ខ្វល់ទេអ្វីដែលយើងត្រូវខ្វល់គឺខ្វល់ពីចិត្តរបស់យើងទទួលយកអារម្មណ៍នឹងបានដែរអត់ហេតុអីទទួលមិនបានទោះបីជាទទួលមិនបានក៏វាត្រូវទទួលដែរពីព្រោះវាមកកាន់ចក្ខុវិញ្ញាណរបស់យើងហើយណាឬក៏មកកាន់សោតវិញ្ញាណរបស់យើងហើយណាមានអីទៀតនឹងចាំងដូចអាត្មាលើកពីទេសនាថ្ងៃមុនចឹងនឹងបោចបែករឿងនឹងរឿងបជាដាក់របស់អង្គសំដែងហ្នឹងពេលខ្លះទៅយើងអាសន្សំចិត្តមិនពេញចិត្តទោះអីហ្នឹងយូមិនមែនទោះតែជាមួយមនុស្សគ្នាឯងទេសំបីតែជាមួយវត្ថុអត្តវិញ្ញាណក៏យើងអាចយកមកជាគ្រឿងទោះចិត្តរបស់យើងបានដែរចិត្តផ្លែក្រូចមិនមុតដៃមិនបន្ទោសដៃទៅបន្ទោសថាមកពីកបិតឡានខូចមិនបន្ទោសមកពីយើងអត់បានមើលស្រួលបោះទៅបន្ទោសឡានទូរស័ព្ទធ្លាក់របូតពីដៃធ្លាក់មិនបន្ទោសខ្លួនឯងទៅបន្ទោសយ៉ាងនេះទៅបន្ទោសយ៉ាងនោះបន្ទោសវត្ថុអត្តវិញ្ញាណនៅគ្នាអត់ដឹងអីសោះហ្នឹងឃើញណាអញ្ចឹងរឿងជាច្រើនណាស់ដែលយើងជួបប្រសពរឿងហ្នឹងដែលចេះតែទាស់នៅក្នុងជីវ័នអញ្ចឹងជីវ័ននៃចិត្តអាចសន្សំរឿយរឿយរឿងទាំងអស់ហ្នឹងវាទៅជាបង្កទៅជាបញ្ហាទុកមិនបានទ្រាំមិនបាននោះទេចូលដល់ព្រះអង្គលើកពីរឿងជាដាក់ដែលតកតងទៅនឹងរឿង
្មែរលើពីរឿងព្រះអង្គលើពីរឿងខ្លាឃ្មុំឆ្លុះជាមួយដើមឈើចឹងឃើញទេខ្លួនឯងទៅអង្គុយក្រោមដើមឈើហើយដល់ដើមឈើមែកឈើធ្លាក់មកត្រូវក្បាលទៅបន្ទោសដើមឈើហើយតាមពិតមកពីយើងទៅអង្គុយក្រោមដើមឈើតាហើយទៅបន្ទោសដើមឈើតាហេតុអីបាននិយាយធ្លាក់ត្រូវក្បាលឯងត្រូវក្បាលខ្លួនឯងតាមពិតវាត្រូវធ្លាក់មកវាដល់ពេលវាត្រូវធ្លាក់នៅណាទៅទៅទម្លាក់វាមកបើថាមនុស្សកាប់ទម្លាក់មកអានឹងយើងបន្ទោសមនុស្សតែនេះវាជារឿងធម្មជាតិអញ្ចឹងបានថាភាពងងខ្លៅរបស់យើងកើតឡើងអញ្ចឹងអារឿងទាំងអស់ហ្នឹងដែលយើងត្រូវសង្កេតពិនិត្យឲ្យបងសំដែងទៅណាទៅបង្ករឿងឆ្លោះជាមួយនឹងដើមបន្ទរអញ្ចឹងបានរឿងនិទានជាដាក់និយាយពីរឿងដើមបន្ទរបន្ទរដើមបន្ទរហើយហ្នឹងកាលពីអាត្មាប្រែធម្មបត្តិរឿងហ្នឹងវាតកតនឹងចងកម្មពីវេរានឹងគ្នាណាអាត្មាចេះតែសួរគ្រូបរិញ្ញបល័យថាហេតុអីលោកគ្រូបានជាសัตว์នឹងវាឆ្លោះមួយដើមឈើអញ្ចឹងណាហេតុអីបានជាសัตว์វាគុំជាមួយនឹងដើមឈើគាត់ក៏ឆ្លើយថាហ្នឹងវាជារឿងពីបុរាណមកវាឆ្លោះគ្នាតែអញ្ចឹងណាឆ្លោះគ្នាតែមួយដើមឈើតែអញ្ចឹងតែតាមពិតគ្រាន់តែជាករណីមួយតែប៉ុណ្្នឹងទេមិនមែនមានន័យថាគ្រប់ខ្លាឃ្មុំអាត្មាយល់រហូតយល់ថាអប្រហែលជាឲ្យតែដើមបរោសិតតែខ្លាឃ្មុំស្អប់ទាំងអស់តាមពិតវាជារឿងជាដាក់ដែលពាក់ព័ន្ធរឿងហ្នឹងតែប៉ុណ្្នឹងទេវាមិនមែនហើយអាត្មាសួរគាត់ទៀតថាអញ្ចឹងបើសិនជាមានខ្លាឃ្មុំក្នុងសម័យបច្ចុប្បន្នហើយជាមួយដើមបរោតែឆ្លោះគ្នាគាត់ថាដាក់ម្បានទេព្រះអង្គទៅដាក់ទៅខំគ្នាលើនឹងខំគ្នាមិនខ្មិចនេះវាគ្រាន់តែជារឿងនិទានដែលពាក់ព័ន្ធរឿងហ្នឹងទៅប៉ុណ្ណោះហើយធ្វើឲ្យអាត្មាយល់ថាអញ្ចឹងពុទ្ធគាត់និយាយថាអញ្ចឹងតែតាមពិតជារឿងនិទានដែលមានពាក់ព័ន្ធរឿងឆ្លោះគ្នាតែប៉ុណ្ណឹងការបរិយកម្មពីវរិយចောင်းពីវរិយជាមួយរុក្ខទេវតានឹងអញ្ចឹងអើនេះគឺអាត្មាលើកមកវិញអ្វីដែលយើងត្រូវដឹងនិងសង្កេតពិនិត្យថាទោសៈជីវ័នផ្សេងផ្សេងទៀតយើងមើលមិនដឹងមើលមិនឃើញតាមតាន់ទេអ្វីដែលតាមតាន់ទេត្រូវនឹងចិត្តខឹងក្រោតក្នុងទោសៈដែលជាជាវណៈវិធ័យរបស់យើងហ្នឹងហើយយើងចែកយកមកចែកដោយបុគ្គលក្នុងវិធ័យទី2នេះយើងចែកតាមបុគ្គល6ពួកហ្នឹងឯងហើយក្នុងការមកភូមិ10 11ខាងលើចែកបានភូមិ26ខាងក្រោមនេះគឺចែកបានតែភូមិ11ទេហើយពោលដោយអារម្មណ៍ដោយអង្គធម៌បរមត្ថវាងមុនវាងក្រោយហ្នឹងគឺការមេឧបេខាអញ្ញោមឧបេខាប្រវាងកិច្ចិត6តាមិនស្មានតា4ណាស់ស្មានខ្លាញ់ថៃហ្នឹងសេសេទៅវល់មើលច្រឡំគ្នាខ្ញុំហើយស្មានភ័យច្រើនកូពីវាគូមួយមួយម្ដងទៀតវាអត់បានអញ្ចឹងយើងយកគូម្ដងហើយស្រួលតែសអបន្តិចកូពីមកផាសទៅអញ្ចឹងពេលខ្លះវាអាចច្រឡំគ្នាខ្លះប៉ុន្តែនឹងកែប្រែបដាទៅហ្នឹងហើយអញ្ញាតខ្ញុំឃើញខុសតាណាអីជួយខមមិនប្រាប់ផងពុទ្ធមាឲ្យលោកមើលមិនតាន់អញ្ចឹងมันមានចេតនាអីខុសទេតែវាមើលមិនអស់ហើយចូលមកដល់វិធ័យទី3ដែលមាន
ក្នុងវិថីទី3នេះមានប្រវាងអតីតប្រវាង2ដូចគ្នាដែលនិយាយអំពីការមកសោមនស្សប្រវាង4ញាតិញោមជ្រាបហើយការមកសោមនស្សប្រវាង4ការមកសោមនស្សប្រវាង4មានញាតិញោមខ្លះក៏ទៅនំពោអាត្មាមិនចេះចេះនិយាយ4 6អីមិនរាប់ឲ្យគាត់គាត់មិនដឹងរាប់ឯណាទេអញ្ចឹងអាត្មានឹងរាប់ឲ្យខ្លះមកញាតិញោមណាចេះរាប់ដឹងញាតិញោមជួយរាប់បន្តិចមករាប់មិនការមកសោមនស្សប្រវាង4អាត្មាពេលខ្លះចេះតែយល់ថាបរិញ្ញអ្នកចេះអញ្ចឹងឯងបានអាត្មាថាបរិញ្ញហ្នឹងចង់បរិញ្ញអ្នកអត់ចេះតែមានអ្នកញោមចេះមកចូលរៀនអាត្មាចេះតែមានអារម្មណ៍ថាអាត្មាហ្នឹងកំពុងបរិញ្ញអ្នកចេះតែអត់គិតថាអ្នកដែលអត់ចេះក៏ចូលរៀនច្រើនដែរណោះដូចចឹងពេលខ្លះវាភ្លេចខ្លួនចេះតែមើលឈ្មោះទៅអូមានអ្នកចេះច្រើនយល់ច្រើនទៅហើយលោកគាត់ធុញអត់អីចឹងណាអញ្ចឹងហើយពេលខ្លះគឺគិតអញ្ចឹងតែម្ដងអញ្ចឹងធ្វើឲ្យពេលខ្លះត្រូវនិយាយកាត់កាត់អត់បានរំឲ្យអញ្ចឹងតែអាឡើយញោមបុនរឿនរាប់ឃើញហ្នឹងជួយរាប់តិចបានទេគឺការមកសោមនុស្សប្រវាង4មានអីខ្លះរាប់កន្លែងណាកណាលោកចាក់គ្រូទៀនកណាបាទការមកប្រវាងសោមនុស្ស4ហ្នឹងបាត់ដល់សោមនុស្សនៅក្នុងញាណសម្បយុត្តវិបាកចិត្តលោកចាក់គ្រូសមណៈញាណសម្បយុត្តវិបាក4ដួងហើយចាអកនតកប្រវាង6អកនតកប្រវាង6ហ្នឹងបានដល់ការមកបេខា6ខ្ញុំចាក់ក្រុមការមកបេខា6បានដល់ហ្នឹងអបេខាពិបាកអហេតុកពិបាកចិត្ត2និងអបេខានៅក្នុងហាប់បានសមយុទ្ធ4ខ្ញុំចាក់ក្រុមទីត្រាំត្រាហើយខ្ញុំជម្រាបសួរសំណាក់ការលោកម្ចាស់គ្រូខ្ញុំជម្រាបអូនបងរៀនហើយសំការមកសំនោះរវាង4មិនមែនជាញៀនសម្បយុទ្ធទេជាសំឡំមហាវិបាក4ហើយឧបេខាក៏ចឹងដែរឧបេខាជាឧបេខាសន្តិណៈក្នុងអហេតកៈ2និងឧបេខាមហាវិបាក4មានទាំងសម្បយុទ្ធមានទាំងវិបយុទ្ធណាណាសំណាក់ការរៀនតាអញ្ចឹងខ្ញុំអានខុសបងអរគុណច្រើនបងនេះអាស្ដាប់ច្រឡំដែរមែនហ្នឹងហើយគឺសោមនស្ស4និងអបេខា4តែជាញោមចង់និយាយអញ្ចឹងមកទៅទៅដាក់ញៀនសម្បយុទ្ធទៅមាត់ការមាត់ក្បាត់ចិត្តហ្នឹងអញ្ចឹងលក្ខណៈបែបនេះក៏មិនជាលំបាកអីដែរញោមយើងអាចរកបុគ្គលចេញហ្នឹងហើយនៅក្នុងបុគ្គលនីមួយនីមួយនេះបើយើងរកគឺយើងមើលនៅក្នុងវិថីដែលប្រពុតចែកក្នុងប្រភេទនីមួយនីមួយដូចបានលើកចឹងយើងយកមកចែកជាប្រភេទហើយរាប់ក៏បានឬក៏យើងយកឈ្មោះមួយមួយមកនិយាយហើយចែកក៏បាននៅក្នុងហ្នឹងគឺយើងឃើញនៅក្នុងប្រភេទទី3នេះគឺរាប់ដោយបុគ្គលហ្នឹងមាន4ពួកគឺទ្វិហេតកៈបុគ្គល1ពួកតិហេតកៈបុគ្គល1ពួកសតាបណ្ឌបុគ្គល1ពួកសកតិអគិនិបុគ្គល1
មួយពួកអញ្ចឹងបុគ្គលទាំង4ហ្នឹងគឺមាននៅក្នុងប្រភេទទី3នេះដែលនិយាយតកតងមកដល់ទោសៈជីវ័នហ្នឹងនៅក្នុងប្រភេទទី3នេះអញ្ចឹងហេតុទ្វិហេតុកៈនិងតិហេតុកៈហ្នឹងហើយហេតុអីបានយើងមិននិយាយបុគ្គលផ្សេងផ្សេងទៀតពីព្រោះយើងសិក្សាតកតងនឹងប្រវាងដែលយើងកំពុងនិយាយនេះគឺនិយាយអំពីទ្វិហេតុកៈបុគ្គលហើយនិងតិហេតុកៈបុគ្គលសោមនស្សប្រវាង4យើងរាប់ឯនេះនេះណាសោមនស្សនឹងស្អីខុសទៀតហើយសោមនស្សមិនស្អីចឹងទេណ៎អញ្ចឹងយើងនិយាយតទៅនឹងសោមនស្សអញ្ចឹងឬញោមបានបញ្ជាក់មកអញ្ចឹងថាមានទាំងញាណសម្បយុទ្ធមានទាំងញាណវិបប្រយុទ្ធហើយវិធ័យនេះគឺការឡើងចំពោះបុគ្គលដែលបដិសន្ធិពីរប្រភេទហ្នឹងឯងពីរប្រភេទហ្នឹងយើងសង្កេតទៅថាមាននៅក្នុងបុគ្គលណាគឺមាននៅក្នុងញាណញោមទាំងអស់គ្នាក្នុងបច្ចុប្បន្នហ្នឹងអ្នកញោមអ្នកកំពុងរៀនធម៌នឹងកំពុងស្ដាប់ព្រះអភិធម្មនឹងជាវិធ័យទី3ហ្នឹងអាចមានជាសោមនស្សដេសន្ធិដោយសោមនស្សហើយនោះដេសន្ធិដោយសោមនស្សហ្នឹងគឺសប្បាយរីករាយក្នុងចិត្តសបោដោយភាពរីករាយអាត្មាមកឲ្យប៉ោយប៉ែតថ្ងៃមុនជិះឡានជាមួយញាតិញោមមកពីនេះរត់មួយលោកញោមចូលទៅមើលស្វាមីរបស់ញោមនៅប៉ោយប៉ែតម្នាក់ញោមគៀងក៏គ្រោះថ្នាក់ចរាចរណ៍ដោយឡានបុកបាក់ជើងហ្នឹងគាត់ទៅជួបគាត់ទៅគាត់សប្បាយចិត្តរហូតសើចអកាសក្អាយហ្នឹងហើយមានញាតិញោមគាត់ថាអេជាប្តីជួបគ្រោះថ្នាក់ចរាចរណ៍ហើយមិនក៏អត់មានមុខជួយអីតិចចឹងណាញឹមរហូតចេះហ្នឹងហើយអីអាត្មាក៏នឹកឃើញកន្លែងហ្នឹងក៏ចង់យកមកនិយាយហ្នឹងហើយចង់និយាយតិចថាកត់សួរមានអ្នកសួរថាបានថាបុគ្គលបែបហ្នឹងបដិសន្ធិយ៉ាងម៉េចទៅលោកចេះបដិសន្ធិដោយតែនិយាយថាដោយចិត្តអីអញ្ចឹងណាហ្នឹងហើយអញ្ចឹងយើងមើលមិនឃើញទេនៅក្នុងបរិសន្ធិហ្នឹងយើងមានធัวជាច្រើនដែលយើងបានសិក្សានៅក្នុងចរិតទាំង6ដូចបាននិយាយគ្នាក្នុងវចាទីម៉ានដូចទី2ហ្នឹងខ្ញុំហ្នឹងហើយបាននិយាយគ្នាហើយពីចរិត1 1ហើយមានចរិត6ដោយសង្ខេបហើយមានចែកទៅទៀតមានហៅថាមិសកៈលីគ្នាដូចជាប្រមាណប្រហែល16 18ទៀតចែកគ្នាបុគ្គលខ្លះតោសៈលីជាមួយលោភៈបុគ្គលខ្លះលោភៈលីជាមួយនឹងមោហៈអីចឹងទៅវាច្លោកច្រឡំគ្នាពេលខ្លះក្នុងគណៈនៃការធ្វើបុណ្យហ្នឹងពេលខ្លះវាលីគ្នាពេលខ្លះដោយបញ្ញាលីជាមួយនឹងលោភៈហ្នឹងហើយពេលខ្លះលីជាមួយនឹងបញ្ញាលីជាមួយតោសៈមានឆ្លាតមែនបាទនឹងខឹងក្រៅចេះឆ្លៀសឆ្លៀសប៉ុន្តែប៉ះរឿងអីបន្តិចគេនិយាយមកមិនសមរម្យខឹងភ្លេងក្នុងពេលហ្នឹងអញ្ចឹងវាលាយគ្នាចេះឆ្លៀសទាំងអស់ប៉ុន្តែវាទាស់ចិត្តត្រង់កន្លែងណាមួយអញ្ចឹងណាត
ចឹងដល់ពេលលាយគ្នាមកផលដែលត្រូវឲ្យអត់មានកំណាញ់អត់មានចោចំពាក់អីទេប៉ុន្តែកាត់មកសបោដឲ្យតោសៈមានបញ្ញាឆ្លាតប៉ុន្តែខឹងច្រើនហ្នឹងគឺធ្វើបន់អត់ចោចំពាក់អីទេអលោភៈហ្នឹងច្រើនតែតោសៈវាមានច្រើនដូច្នេះនៅក្នុងពេលហ្នឹងអលោភៈហើយនឹងអមោហៈដើរតួមានកម្លាំងខ្លាំងចំណែកឯអតោសៈមានកម្លាំងខ្សោយធ្វើទៅវិទាស់ចិត្តណាមួយឬក៏មានបញ្ហាអីណាមួយតែកើតឡើងអញ្ចឹងទៅបុគ្គលនឹងកើតមកមានសម្បូរដោយទ្រព្យសម្បត្តិអីអញ្ចឹងប៉ុន្តែខឹងច្រើនប៉ុន្តែឆ្លាតទៀតឆ្លាតកើតមកដាក់អីក៏ចូលដែរប៉ុន្តែខឹងច្រើនដោយសារគណៈពេលធ្វើបុណ្យគឺអលោភៈហ្នឹងវាខ្លាំងប៉ុន្តែតោសៈនេះវាគ្រប់គ្រងអត់បានតែចឹងបណ្ដោយឲ្យតោសៈជាតែផ្ទុះឡើងរហូតមកកើតជាតិណាណាមកសពោតឲ្យបញ្ញាតែលោកភៈអត់មានទេតែខឹងច្រើនចូលចិត្តធ្វើទានធ្វើបុណ្យចឹងបានខឹងច្រើនហ្នឹងយើងសង្កេតចិត្តខ្លួនឯងមានទៅតាមហ្នឹងតាមរបៀបអ្នកធ្វើចឹងវាលាយគ្នាញោមហៅថាលាយគ្នាតែខ្លះមានតែមួយអលោភៈតោសៈឯងចឹងវាមានលក្ខណៈខ្សោយចឹងទៅបញ្ញាខ្លាំងឯងចឹងទៅហើយអកុសលផ្សេងផ្សេងទៀតវាចូលមកដើរតួក្នុងការមានកម្លាំងចឹងទៅជាការឆ្លាតក៏ឆ្លាតខឹងច្រើនក៏ខឹងច្រើនហើយលោភលន់ច្រើនក៏លោភលន់ច្រើនហ្នឹងឆ្លាតមានបញ្ញាអញ្ចឹងវាទៅតាមហ្នឹងអឺអាត្មាក៏លើកមកវិញលើកចំណុចចង់ដែរចង់លើកឡើងមកថាគាត់ជួបបញ្ហាប្តីមានគ្រោះថ្នាក់ហើយតិចមើលគាត់គាត់អត់មានមុខជួអីបន្តិចទាំងប្តីដេកនៅលើគ្រែហ្នឹងគាត់ញញឹមគាត់សើចក្អាស់ក្អាយអីគ្រប់បែបយ៉ាងទាំងអស់គាត់ថាគាត់សប្បាយចិត្តណាស់ដែលបានប្តីដេកពេទ្យដែលបានប្តីគ្រោះថ្នាក់ចរាចរណ៍ឲ្យមិនស្លាប់ឲ្យបានដេកពេទ្យណាញោមអ្នកអាត្មាស្ដាប់ពាក្យហ្នឹងហើយអាត្មាយកមកពិចារណាថាជាចំណុចល្អរបស់មនុស្សដែលអាចគិតអញ្ចឹងបានណាតែគាត់គិតអញ្ចឹងដែលមនុស្សធម្មតាអត់សូវមានគំនិតបែបហ្នឹងកើតហើយអាត្មាយកមកពិចារណាថាអូកត់នេះគេហៅថាអ្នកស្ដាប់ធម៌អ្នករៀនធម៌អ្នកយល់ល្អមែនទែនដែលត្រង់គាត់ថាគាត់សប្បាយចិត្តត្រង់ថាប៉ុន្តែស្ថានភាពនោះខុសគ្នាប៉ុន្តែការគិតរបស់គាត់នឹងធ្វើឲ្យជីវិតរបស់គាត់បានសុខជាមួយនឹងបញ្ហាដែលគាត់ថាប្តីគាត់តាំងពីកាលហើយ22ឆ្នាំអត់ដែលធ្វើឲ្យគាត់លំបាកអីទេអត់ដែលជួបគ្រោះថ្នាក់ចរាចរណ៍អីទេហើយគិតតែពីធ្វើការរលុយឲ្យគាត់បានចាយធ្វើបន់ធ្វើទានអីចឹងទៅក៏មករបររស់ស៊ីក្រុមគ្រួសារមិនពិបាកដូចសារប្តីឥឡូវនេះប្តីជួបគ្រោះថ្នាក់ចរាចរណ៍គាត់សប្បាយចិត្តថាប្តីអត់បានធ្វើការទេហើយគាត់មានឱកាសបំរើប្តីគាត់ថាបើប្តីមិនជួបគ្រោះថ្នាក់បែបហ្នឹងទេប្រហែលជាគាត់អត់មានឱកាសធ្វើសេចក្តីល្អយ៉ាងច្រើននៅគៀកជាមួយប្តីរហូតមួយថ្ងៃ24ម៉ោងនៅក្បែរប្តីមើលថែទាំគាត់រហូតទេអញ្ចឹងការដែលគាត់ជួបគ្រោះថ្នាក់បែបនេះគឺជាសំណាងរបស់គាត់ដែលគាត់មានឱកាសក្នុងការមើលថែគាត់ឲ្យបានច្រើនព្រោះជាង20ឆ្នាំហើយទៅធ្វើការបាត់ហើយជួបគ្នាវាមានរយៈពេលតិចហើយការមើលថែទាំរៀងគ្នាហ្នឹងក៏មិនសូវមានតិចចឹងបានឱកាសក្នុងពេលហ្នឹងតែជាឱកាសគាត់សម្រាប់បំពេញល្អសក្តីល្អគ្រប់គ្រាន់ក្នុងការធ្វើជាប្រពន្ធល្អក្នុងការមើលប្តីឈឺ
ណាអញ្ចឹងក៏រឿងមិនល្អទេប៉ុន្តែគាត់ទាញទៅជារឿងមួយដែលថាគាត់សប្បាយចិត្តក្នុងការមើលថែប្តីទៅជួបគ្រោះថ្នាក់អត់មានទៅមុខជួបប្តីខ្ញុំចេះចេះចេះតឹងទ្រូងពិបាកអីអត់ទេប៉ុន្តែភ័យដែរដំបូងគាត់ថាភ័យដែរតែដល់តែប៉ែតគេថាព្យាបាលបានតចឹងតអីចឹងទៅហើយបានមើលថែក៏សប្បាយចិត្តអានេះអាត្មាលើកឡើងថាគ្រប់រឿងទាំងអស់ញាតិខ្ញុំអារម្មណ៍នឹងវិធីដែលយើងរៀននេះតោសាជីវ័នអញ្ចឹងរឿងទាំងអស់ហ្នឹងជាមេរៀននៅក្នុងសិភៅឯងប៉ុន្តែក្នុងជីវិតរបស់យើងគឺជួបអញ្ចឹងជួបរឿងទាំងអស់ហ្នឹងហើយយើងប្រឈមមុខមិនហើយបើសិនជាយើងខ្ទាស់ជាមួយនឹងអារម្មណ៍បែបហ្នឹងឬទោះតែជួបរឿងប្តីឬក្រុមគ្រួសារជួបបញ្ហាមិនងាយទេញាតិខ្ញុំមិនងាយទេយើងទៅជាសប្បាយចិត្តនៅពេលដែលមនុស្សដែលមានឧបការៈគុណរបស់យើងទៅជាឈឺខាងក្រោតក៏មិនដឹងបានអីហ្នឹងគឺជាគំនិតល្អហើយជាមេរៀនយ៉ាងល្អមួយសម្រាប់យើងពិចារណាទាំងអស់គ្នាក្នុងជីវិតប្រចាំថ្ងៃដូចរឿងសម័យព្រះក៏អញ្ចឹងមានបរិសម្ណៈក៏ធ្វើកត់ឲ្យថ្វាយដល់ព្រះសម្មាសម្ពុទ្ធមានចៅលួចទៅដុតកត់ព្រះកណ្ណកត់នឹងចៅទៀតគេស្រែកថាលោកសិទ្ធិហើយកត់លោកសិទ្ធិនឹងចៅដុតហើយហ្នឹងហើយចៅដុតហើយលោកសិទ្ធិឥឡូវគិតមិនគេដុតគាត់ព្រះចៅហើយគាត់បែរជាទះដៃញញឹមយ៉ាងសប្បាយចិត្តថានោះហើយបើសិនជាគេដុតចោលវាឆេះអស់ហើយយំបានអីឈឺចាប់បានអីវាគាត់នោះឆេះអស់យំក៏បានគាត់នោះវិញដែរសប្បាយចិត្តទះដៃថាអូក៏បានចៅនឹងដុតគំអីអាចអត់បានធ្វើបន់ទេណាអញ្ចឹងបើចៅនឹងគាត់ដុតគាត់នឹងអញនឹងបានធ្វើបន់ម្ដងទៀតវេថ្វាយព្រះអង្គជ្រះថ្លាម្ដងឥឡូវនឹងចោលមកដុតបានធ្វើបន់ម្ដងទៀតអារម្មណ៍ជាអនិច្ចអារម្មណ៍ទោសៈជីវ័នអត់កើតទេវាទៅជាសោមនស្សរីករាយដោយមហាកុសលថាអូដុតហើយក៏ដុតទៅបានដុតអញបានធ្វើបន់ទៀតបានខូចអញបានបំពេញបន់ទៀតបានរបស់នឹងខូចអញបានជួសជុលធ្វើសក្តីល្អបន្តទៅទៀតពីព្រោះយើងយំយើងសោកក៏មិនដឹងថាបានអីស្ថានភាពគឺនៅអញ្ចឹងទៅហើយណាកែប្រែមិនចេញនេះជារបៀបគិតដែលល្អអញ្ចឹងឯងបានមេរៀនក្នុងជីវិតរបស់យើងមានច្រើនណាស់ច្រើនរឿងដែលញញោមយកធម៌ទៅពិចារណាទៅសិតតែជាមេរៀននៃជីវិតទាំងអស់ដែលយើងដោះស្រាយបញ្ហាបានហ្នឹងឯងផ្លូវស្ថានភាពស្របតាមសេចក្តីពិតនឹងស្លាប់នឹងឯណានមិនស្លាប់ប៉ុន្តែមានឱកាសធ្វើសេចក្តីល្អអញ្ចឹងបើអញ្ចឹងចង់លើករឿងហ្នឹងមកគឺល្អសម្រាប់ញាតិញោមចាណាហើយថ្មចាណាខ្លួនឯងតែល្អមេរៀននេះអាចយកទៅអនុវត្តនៅពេលដែលយើងជួបបញ្ហាច្រើនទៀតនៅក្នុងវិធីទី4នេះអាទី3នេះយើងឃើញថាបុគ្គលពីប៉ុណ្ណឹងឯងហើយចំពោះតោសៈជីវ័នហ្នឹងដោយសារសោមនស្សអញ្ចឹងយើងខ្ទាស់វេទនាធ្លាក់ចុះអត់បានយើងត្រូវអកណ្ណកៈវាំងមករារាំងមក
អមួយទៀតនិយាយពីភូមិគឺកាមសុគតិ7ហើយប្រវាងមុនវាក្រោយនឹងដូចគ្នាអញ្ចឹងហើយអារម្មណ៍មុនពេលស្លាប់នឹងក៏មានណាតើតងអារម្មណ៍ហ្នឹងអារម្មណ៍ដែលនិយាយពីអារម្មណ៍ហ្នឹងគឺអារម្មណ៍របស់ប្រវាងហ្នឹងឯងខ្ញុំណាអារម្មណ៍របស់ប្រវាងព្រោះយើងនិយាយគ្រប់វិធីទាំងអស់សិតតែនិយាយពីប្រវាងទាំងអស់ដូច្នេះហើយដែលយើងសិក្សាគឺយើងត្រូវនិយាយពីអារម្មណ៍អញ្ចឹងហើយអារម្មណ៍របស់ប្រវាងហ្នឹងប៉ុណ្ណឹងឯងកន្តកៈប្រវាំងក៏ដោយកន្តកៈប្រវាំងមិនមែនមានអារម្មណ៍បន្តពីជីវ័នហ្នឹងដូចថាជីវ័ននេះមានរូបារម្មណ៍ហើយកន្តកៈមានរូបារម្មណ៍ដែរមែនទេញាតិញោមប្រវាំងមុនក្រោយអីទាំងអស់ទាំងមុនទាំងក្រោយហ្នឹងអារម្មណ៍របស់ប្រវាំងគេមានអារម្មណ៍របស់គេផ្ទាល់ខ្លួនហ្នឹងហើយអារម្មណ៍របស់គេផ្ទាល់ខ្លួនរៀងរៀងខ្លួនហ្នឹងហើយអញ្ចឹងហើយអ្វីដែលទទួលក្នុងវិធីបាននេះគឺវាតកតងនឹងអ្នកសរលឿងមកដល់កន្លែងក្រហមចុងក្រោយនេះទេក្រៅពីនេះអារម្មណ៍របស់ប្រវាំងគេសិតតែមានអារម្មណ៍ទាំងអស់របស់គេមិនមែនមានរូបសម្លេងខ្លាំងរស់មកជាអារម្មណ៍ក្នុងបច្ចុប្បន្នក្នុងវិធីនឹងទេអញ្ចឹងហើយបានញាតិញោមឃើញនៅក្នុងការពោលនៅក្នុងការចែកហ្នឹងចែកដោយបុគ្គលផងដោយភូមិផងដោយអង្គធម៌បរមត្ថផងដោយអារម្មណ៍ផងហើយនឹងដោយវត្ថុផងណាចំពោះវត្ថុគឺវាអាស្រ័យទៅតាមនឹងអញ្ចឹងទៅនីមួយៗញាតិញោមអាចចែកតាមនឹងទៅប្រវាំងស្រ័យហត្ថយវត្ថុចាត់ផ្សេងផ្សេងទៀតចក្ខុញាណស្រ័យចក្ខុវត្ថុអីចឹងមโนធាតុនោមញាណធាតុស្រ័យហត្ថយវត្ថុគឺបេះដូងអញ្ចឹងទៅហើយចំពោះវិធីផ្សេងផ្សេងទៀតលោកអត់ពយល់អីច្រើនទេដូចថាលោកលើកពីតំណងដូចនេះអញ្ចឹងនឹងអញ្ចឹងបន្តទៅក្នុងវិធីទី4គឺអតីតប្រវាំងឡើង3ហើយក្នុងហ្នឹងក៏វិធ័យចិត្តដែលលើកឡើងនៅក្នុងបញ្ញវកាលភូមិ15ហើយនិយាយអំពីកាមជីវ័ន27ហ្នឹងហើយកាមជីវ័ន27វាទោសៈហ្នឹងហើយវិធ័យចិត្តហ្នឹងអត់ខ្វះជាមួយវេទនាទេក៏ការតាមហ្នឹងទៅហើយតំណងនៃការចែកបុគ្គលអីដូចខាងលើមិនចឹងក្នុងសុភៅក៏លោកអត់បញ្យល់អីច្រើនទៀតតែចំណែកវិធ័យទី5អាវិធ័យទីហ្នឹងហើយទី5ហ្នឹងនឹងកាមឧបេក្ខាប្រវាំង6និយាយពីតោសជីវ័ន2ហើយខ្ទាស់វេទនាទៀតអញ្ចឹងយើងទៅត្រូវគាត់ថែមកណ្ដកប្រវាំងចូលមកនឹងប៉ុណ្ណឹងហើយវិសាវិធ័យនឹងប៉ុណ្ណឹងយើងស្គាល់កាមឧបេក្ខាស្គាល់តោសចែកឧបករណ៍ចែកអីហ្នឹងយើងចែកចែកហើយមកចែកនេះទៀតទេហើយទី6ហ្នឹងគឺអតីតប្រវាំងមាន3ហើយនិយាយពីបញ្ញវការភូមិនិយាយពីវិធ័យនៅក្នុងតោសជីវ័នហើយអារម្មណ៍មាន3យ៉ាងទាំងអស់អញ្ចឹងចក្ខុទ្វារិកៈមហន្តារម្មណ៍នេះគឺមានអារម្មណ៍ទាំង3យ៉ាងទាំងអស់ទាំងអស់និយាយទៅអារម្មណ៍ទាំង3យ៉ាងល្អខ្លាំងល្អធម្មតាហ្នឹងគឺមានទាំង3យ៉ាងឥឡូវនេះយើងមើលនៅក្នុងគ្នាទី13ទំព័រ62ដែលមានបាលីពោលបន្តិចខ្ញុំមើលក្នុងសភៅនឹងទាំងអស់គ្នាបន្តិចទៅខ្ញុំឲ្យអាត្មានិយាយតែមាត់ទៅទេហើយខ្ញុំអត់មានអីមើលតែបិទសភៅខ្ញុំមើលមានអស់ហើយទំព័រ6262ណែណែទៅ
ច្រើនណាស់សភៅក៏គ្នាចឹងអានេះត្រូវហ៎ម៉ែមើលទូរស័ព្ទផ្សេងអយាវៈជាមនុបបាទាបិអបហន្តាតៃតកមេបាថមេកតាំងអារមណង្គប្រតាំងនិមតថជាបណំបិអនុបចិត្តវាធ្វិតតកខតងវោថបណមេវៈបវត្តតិតតោប្រាំងភៈវៀងកបាតោវៈហោតិអារម្មណ៍ដែលកន្លងមកហើយមិនល្មមដើម្បីនឹងពុទ្ធប្រតិបានរហូតដល់ជាវណ្ណចិត្តកើតឡើងទេបានសេចក្តីថាអារម្មណ៍ណាមានចិត្ត4 5 6 7 8 9ខណៈកន្លងមកហើយអារម្មណ៍នោះឈ្មោះថាមិនល្មមដើម្បីនឹងពុទ្ធប្រតិបានរហូតដល់ជាវណ្ណឡើយបានដល់អារម្មណ៍មិនល្មមយ៉ាងនេះកន្លងទៅហើយយ៉ាងនេះនឹងយ៉ាងណាស់អញ្ចឹងអឺចំណុចនេះគឺយើងចូលមកដល់វិធ័យចិត្តដែលតកតងនឹងបរតារម្មណ៍ខ្ញុំអញ្ចឹងវាមានគណៈនៃភវាំងនឹងច្រើនមែនតើដោយសារវិធ័យចិត្តហ្នឹងវាតូចវាល្អិតអារម្មណ៍អារម្មណ៍ហ្នឹងវាតូចវាល្អិតអញ្ចឹងទៅក៏មិនអាចធ្វើឲ្យវិធ័យចិត្តហ្នឹងដឹងអារម្មណ៍ដោយច្រើនឲ្យច្បាស់លាស់បានដូច្នេះត្រូវបន្ថែមឡើងដោយភវាំងនឹងតែកន្លងទៅនឹងគឺកន្លងនៃភវាំងនឹងការច្រើនដូច្នេះវិធ័យចិត្តដែលមានអតីតភវាំងនឹងការច្រើនឬក៏ភវាំងកចិត្តនឹងកើតមុខការច្រើនមានន័យថាអារម្មណ៍នឹងវាអត់ស្ូវច្បាស់វារួមទៅគឺអត់ច្បាស់តែម្ដងមិនមែនអត់ស្ូវគឺអត់ច្បាស់វាតូចល្អិតពិបាកក្នុងការកំណត់យកនៅអារម្មណ៍មកប្រកាសក្នុងវិធ័យចិត្តបាននឹងអញ្ចឹងអេថចយេសអារមណសនៈសនវៈចតតខណានិអតីតានិហន្តិតសអវៈសេសអតចតតខណាយុកសទុតិយវោថវណេណសហេវៈនិរុទ្ធតាតស្មឹងជវណំបិអនុបចិត្តវាទេយុត្តមេតង្គករណង្គវត្តមេវៈក្នុងរឿងនេះពាក្យថាព្រោះមិនមានជាវណ្ណកាឡាងនេះរមែងសំគូព្រោះអារម្មណ៍ណាមានចិត្ត9ខណៈកន្លងមកហើយអារម្មណ៍នោះមានអាយុនៅសល់8ខណៈរមែងរលត់ទៅជាមួយនឹងវោថបណៈចិត្តឌួងទី2នោះឯងព្រោះហេតុនោះព្រះពុទ្ធព្រះដីកាចាបានបូលរួចហើយសួរថាតើជាវណ្ណចិត្តអាចកើតឡើងក្នុងអារម្មណ៍ដែលមានអាយុសាល4 5 6 7ឬ8ខណៈបានដែរឬទេឆ្លើយថាមិនអាចទេព្រោះអារម្មណ៍ដែលមានអាយុនៅសាល6ខណៈចិត្តมันអាចដើម្បីនឹងញ៉ាំងជាវណ្ណចិត្តហើយកើតឡើងបានទេបានឡើយណ ងហើយព្រោះជីវណ្ណចិត្តវាត្រូវ6ហើយវាត្រូវ7ហើយនេះវិធ័យចិត្តនៅសារពវាំងនឹងវាកើតច្រើនទៅហើយឲ្យសល់គណៈនៃពវាំងកចិត្តអជាវណ្ណចិត្តនៅសល់ត្រឹម6ហើយកើតហ្នឹងគឺកើតបានទេខ្ញុំកើតបានវ
វាខ្សោយពេកនេះជាចម្លើយដែលលោកឆ្លើយថាมันអាចជាធម្មតានិយាមក្នុងការដឹកអារម្មណ៍ឲ្យចិត្តជាទូទៅគឺវាត្រូវ7ដូចខាងក្រោមបានលើកមកអញ្ចឹងជាបណញ្ញហេនៅលើកអំណាងឆ្លើយទៅកាន់សំណួរហ្នឹងណាឧបជាមាននាងសត្តខាត់តងណា7ត្រូវតែច្រើនបំផុតហ្នឹងត្រូវតែ7ប្រវត្តិតងបហោណគេអារមណេអេវៈឧបជតិបកតិនិយាមេណេគេណេបកតិនិយាមេណេនិយាយពីនិយាមរបស់ចិត្តជាប្រកដីពាក្យណានិយាមហ្នឹងគឺជាធម្មតាប្រកដីជាលំអានដែលមានជាធម្មតាជាបកតិបកតិនិយាមេណេយវនសសតុខតំឆតុសតកខតុបរមតាយសំភវតោហ្នឹងចឹងគឺជាវនចិត្តហ្នឹងគឺជានិយាមហ្នឹងគឺសត្តខតោបរមៈយ៉ាងច្រើនផុតគឺ7ខណៈពិតមែនហើយជាវនៈចិត្តការការរមែងការឡើងក្នុងគណៈអារមមានអាយុល្មមដើម្បីនឹងប្រព្រឹត្តឲ្យខ្លួនប្រព្រឹត្តទៅបាន7ខណៈប៉ុណ្ណោះព្រោះកាមាវិរៈចិត្តដោយកំណត់តាមប្រកដីកើតបានយ៉ាងច្រើនផុត7នេះនិយាយពីកាមាវចរៈចិត្តហើយយើងនិយាយពីចិត្តដែលមិនមែនជាកាមាវចរៈចិត្តមិនមែនមានតែ7នេះទេអាចមានរហូតដល់ជាវណៈចិត្តកិរណីអត់បានមានគណៈពេលខ្លះតែ3 4គណៈក៏មានដែរដូចព្រះសម្មាសម្ពុទ្ធព្រះអង្គតែយមកបរិហារអញ្ចឹងគឺអស្ចារ្យណាស់ធ្វើឲ្យគណៈចិត្តនឹងកើតលឿនបំផុតធ្វើឲ្យភ្នែកទឹកនឹងភ្លើងចេញមកខាងទឹកមកខាងភ្លើងដោយស្មើគ្នាការចូលអភិញ្ញាចិត្តដោយរហ័សហើយគណៈចិត្តនឹងលឿនបំផុតទើបអាចបញ្ជាឆ្វេងស្ដាំភ្នែកហើយនឹងអាចឲ្យបញ្ចេញទឹកបញ្ចេញភ្លើងអីចឹងឲ្យបានលឿនរហ័សស្មើគ្នាមើលទៅដូចព្រមគ្នាប៉ុន្តែដោយសារគណៈចិត្តវាលឿនពេកនឹងចូលជីវណ្ណចិត្តត្រឹម3គណៈត្រឹម4គណៈត្រឡប់មកវិញម្សាទៀត3គណៈ4គណៈត្រឡប់វិញម្សាទៀតកើតឡើងមកជាប់គ្នារបៀបនេះអត់ចាំបាច់ដល់7គណៈហើយបានរលត់គណៈចិត្តទេនឹងមនោទ្វារិយវចនៈហើយជាវណៈចិត្តកើតឡើង4គណៈ5គណៈអត់ទេ3គណៈ4គណៈ3គណៈ4គណៈព្រះមហាបុគ្គលនិកសាវៈអី5គណៈអីចឹងទៅអញ្ចឹងគឺលឿនរហូតដល់សាវៈធម្មតាធ្វើមិនបាននេះបញ្ជាជីវណៈចិត្តនឹងឲ្យខុសប្រក្រតីអញ្ចឹងហើយបានយើងហៅថាអភិញ្ញាចិត្តអភិញ្ញាចិត្តនឹងមិនដូចគ្នាទៀតវាអង្គធម៌របស់អភិញ្ញាវាដូចគ្នាតែខណៈចិត្តដោយអាស្រ័យភាពជំនាញនៃការវឹកហាត់នៃចិត្តនឹងវាមានសភាពខ្លាំងក្លារហូតដល់អាចបញ្ជាបានតាមចិត្តនឹងអញ្ចឹងជាពិសេសដូចអ្នកអង្គុយសមាធិអញ្ចឹងអ្នកញោមសមាធិអ្នកធ្វើសមាធិអញ្ចឹងដឹងច្រើនណាស់ចាំចូលកន្លែងវិថីចិត្តអបណាហ្នឹងចាំយើងទៅចែកនេះខ្លះទៀតមានខ្លះច្រើនទៀតព្រោះយើងសិក្សានេះកាមវិថីតទៅអេថបណយថាវិសញ្ញកាលមុចកាលមុចកាលមរណកាលេសុវត្ថុសអវិសតសតតាយៈទុបលតាយៈចជវណងឆបញ្ញវីរេបិបវតតិតថាបកតិកាលេបិអរមណសទុបលភាវេសតិឆបញ្ញវីរេបិបវតតិយេវីតិ
ក្នុងកិរិយាកើតឡើងនៃជាវណ្ណៈនេះក្នុងពេលប្រកដីកាលបើអារម្មណ៍មានកម្លាំងខ្សោយជាវណ្ណៈចិត្តប្រព្រឹត្តទៅបានត្រឹម5ឬ6ខណៈប៉ុណ្ណោះដូចជាវណ្ណៈកើតបាន5ឬ6វិរៈក្នុងពេលវេលាវិសញ្ញ័យពេលសន្លប់និងពេលចិត្តស្លាប់ព្រោះវត្ថុជាទីតាំងមិនឃ្លាខ្លាមានកម្លាំងខ្សោយដែរហ្នឹងហើយយល់ទេញាតិយកអានខ្លាំងណាស់កន្លែងនេះដូចថ្មធ្លាប់លើកឡើងមកចឹងដែរកណ្ដាលមានតែនៅក្រុមជាទីរឹងហ្នឹងហើយដូច្នេះនៅក្នុងនេះយើងឃើញហើយចំពោះការកើតឡើងនៃចិត្តវណ្ណៈជាប្រកដីហ្នឹងពេលខ្លះវាមានអារម្មណ៍ខ្សោយខ្ញុំចិត្តវណ្ណៈហ្នឹងប្រព្រឹត្តទៅ5ឬ6កណៈប៉ុណ្ណោះក្នុងវិរៈដែលវេលាវិសញ្ញ័យគឺសន្លប់ប៉ណ្ណឹងក្នុងកម្ពីខ្លះលោកបញ្ជាក់ថា6ហ្នឹងគឺសន្លប់ប៉ណ្ណេះលោកនិយាយរួមហ្នឹង6ឬក៏5ឬ6ហ្នឹងពេលសន្លប់ឬក៏ពេលដែលចិត្តស្លាប់តែតាមជាទូទៅជាធម្មតាគឺ5កណៈហ្នឹងស្លាប់ហើយពីព្រោះតែចិត្តយើងនឹងសិក្សាទៅឃើញមាន5កណៈដែលត្រូវស្លាប់ហ្នឹងឯងមេរណាសន្នវិធ័យវិធ័យចិត្តដែលស្លាប់ហ្នឹងគឺធ្លាក់ដល់5ហ្នឹងគឺទៅតែម្ដងនឹងសម្រាប់យើងជាប្រកដីធម្មតាពីព្រោះអីលោកបញ្ជាក់មកឲ្យតាព្រោះវត្ថុដែលជាទីតាំងហ្នឹងវាអត់ឃ្លាវខ្លាវាខ្សោយទាំងអស់ញាតិញោមប្រព័ន្ធក្នុងខ្លួនហ្នឹងដូចថ្មទូរស័ព្ទដូចជាគ្រឿងទូរស័ព្ទទូរស័ព្ទយើងដែលចាស់អញ្ចឹងវាខ្សោយទាំងអស់បញ្ចូលថ្មមិនខ្មិចក៏វាមិនចង់ចូលវត្ថុនៅក្នុងខ្លួនហ្នឹងវាទ្រោមទាំងអស់វត្ថុដែលជាទីអាស្រ័យរបស់ចិត្តណាភ្នែកក៏យើងធម្មតាយើងមើលឆ្វាច់ច្បាស់ភ្លាមពីក្មេងមកហើយដល់វត្ថុហ្នឹងភ្នែកហ្នឹងវាទ្រោមហើយទីតាំងដែលជាទីអាស្រ័យរបស់ចក្ខុហ្នឹងវាទ្រោមប្រសាទរូបហ្នឹងវាទ្រោមវាខ្សោយអញ្ចឹងអ្វីៗនៅក្នុងខ្លួនយើងនោះវាត្រូវខ្សោយវាត្រូវទ្រោមទាំងអស់មានអីអស់ចាទៀតមានអីអួតទៀតយើងនៅក្មេងថាអួតអូយចាំមើលខ្ញុំរៀនដាក់កែដាក់ប្រកែនៅមានអីអួតទៀតវាអស់អីអួតណាព្រោះអួតបានហ្នឹងថាគ្មានអីអួតទេដោយសាររូបរាងកាយវានៅក្មេងទៅប៉ុណ្ណឹងឯងវាក្រណណាថ្មឯងក៏ដូចគ្នាដាក់ពីក្មេងហ្នឹងដាក់ចាំទិញធัวដាក់ចាំហើយជួនកាលតែញមិនយកចិត្តទុកដាក់តែញលេងគេចាំហ្នឹងហើយសភៅអត់ចាំអាចប្រឹងអីមិនមកនៅវត្តហ្នឹងមកយកតែញតែ1ម៉ោងកន្លះទៅ2ម៉ោងកាលតែញធေါ်សូនហ្នឹងហើយជួនកាលធေါ်មួយម៉េ2ម៉េហ្នឹងតែញតែ1ម៉ោងចាំបាត់2 3សន្លឹកហ្នឹងតែញតែ1ម៉ោងសូនបានរិលអីកាលมันមានសមាធិมันមានអីតែញលេងក៏ចាំដែរអញ្ចឹងដោយសារក្មេងនៅថាប្រសាទរូបផ្សេងផ្សេងហ្នឹងរូបរាងកាយហ្នឹងវានៅធម្មតាណាហើយអញ្ចឹងដល់ឥឡូវមានអីអួតទៅទៀតកើតរូបរាងកាយហ្នឹងវាប្រែប្រួលទៅហើយចិត្តហ្នឹងក៏វាអាស្រ័យនៅក្នុងសរីរៈហ្នឹងដែរហៅថាវត្ថុដែលជាទីអាស្រ័យរបស់ចិត្តវាត្រង់ចិត្តហ្នឹងក៏វាប្រែប្រួលទៅតាមហ្នឹងដែរហៅថារូបវាមាននាមហ្នឹងចឹងដូច្នេះវាធ្លាក់មកដល់កន្លែងហ្នឹង
វានឹងចូលទៅដល់ចំណុច0របស់ជីវិតដែលយើងហៅថាស្លាប់ដល់គណៈចិត្តកន្លែងនឹងឯងលោកពោលទុកនៅក្នុងកម្ពីអនុទីបនីពោលថាពាក្យថាការកំណត់តាមប្រកដីនេះលោកសម្ដែងថាការបំមានបច្ច័យពិសេសជាវណិជ្ជិតទាំងឡាយរមែងកើតឡើងបាន4 5ឬក៏6ឋានៈប៉ុណ្ណោះព្រោះហេតុនោះបានជាលោកពោលថាអធបនៈជាដើមពាក្យថាវិធកតំប្រែថា2ឬក៏3ឋានៈមានសេចក្តីថាប្រតារមទាំង6វិធីទី6មានវោថវណៈចិត្តពីគណៈកើតឡើងចំណែកប្រតាវិធ័យនសាមានវោថវណៈចិត្ត3គណៈកើតឡើងក្នុងបរមត្ថបច្ចុប្បន្នកាលលោកពោលហ្នឹងហើយនេះយើងនឹងនិយាយក្រោមទៅអញ្ចឹងនៅក្នុងបរមត្ថបច្ចុប្បន្នកាលលោកពោលហ្នឹងគឺមាន6វិធ័យចំពោះប្រតារម្មមានប្រតារម្មដែលមានអតីតប្រវាំង4ជាវោថវណៈវរៈចៈខុទ្វារិកៈប្រតារម្មដែលមានអតីតប្រវាំង5ជាវោថវណៈវរៈហ្នឹងហើយទី3មានអតីតប្រវាំង6ដែលជាវោថវណៈវរៈទី4អតីតប្រវាំង7ជាវោថវណៈវរៈទី5ប្រតារម្មដែលមានអតីតប្រវាំង8ជាវោថវណៈវរៈហើយទី6គឺមានអតីតប្រវាំង9ដែលជាវោថវណៈវរៈដូច្នេះវរៈរបស់ប្រតារម្មអត់មានដល់ជាវណៈទេខ្ញុំអត់មានទេណាបើមហន្តារម្មមានតែប្រតារម្មគឺมันមានទេដូច្នេះប្រតារម្មនេះគឺមានត្រឹមវោថវណៈវរៈទាំងអស់អត់មានកាត់ក្តីចូលទៅកាន់អ្នកសម្រេចអ្នកសោយដល់ជាដល់ជីវ័នហ្នឹងគឺអត់បានទេបើយើងលើកនៅក្នុងវិធ័យចិត្តនៅក្នុងព្រះជាវាំងដែលការបញ្ជូនសារហ្នឹងសារហ្នឹងអត់បញ្ជូនដល់ព្រះរាជាឧបមាថាគេចង់យាងស្ដាច់ជើញទៅកន្លែងណាគេមិនមែនយកសារហ្នឹងទៅដល់ស្ដាច់ណាខ្ញុំត្រូវដាក់ហើយអញ្ចឹងប្រមានអ្នកត្រួតពិនិត្យឲ្យបានយកទៅឲ្យស្ដាច់តតហើយឥឡូវនេះឯកសារទាំងអស់នេះសំណុំរឿងទាំងអស់នេះគឺពិនិត្យមកវាបញ្ហាអញ្ចឹងអត់បានទៅដល់ដៃរបស់ស្ដាច់ចឹងអត់មានអីសម្រាប់ជាកិច្ចការអីទាំងអស់មកដល់ត្រឹមអ្នកវោថវណៈនេះគេគិតថាវាអត់ល្អវាអត់សំខាន់ចឹងប៉ុណ្ណឹងបានណាមកជូនអបរេជាអីទេក៏បោះសម្បត្តិនឹងហើយសម្បត្តិនឹងចោលដាក់ធុំសម្រាមទៅអត់សំខាន់វាចឹងណានេះលើពីថៃចិត្តនឹងដែលយើងប្រៀបជាមួយគេយកតង្វាយទៅស្វាយព្រះរាជានោះឥឡូវនេះយើងមើលវិថីទាំង6នេះអាននឹងចូលទៅកាន់ slide របស់អាត្មាដែលអាចថាស្រួលមើលជាងឬក៏យ៉ាងណាស្រ័យលើញាតិញោមដែលមើលចាស់ណាគាត់ថាចេះមើលស្រួលជាងហើយយើងមានសិភៅមើលពីព្រោះសិភៅយើងអាចបើកតំណាគ្នាមើលតារាងនឹងផងមើលអក្សរផងវាអត់កើតអញ្ចឹងអាត្មាបង្ហាញរូបភាពហើយនឹងពន្យល់ទៅលើការចែកទៅលើបុគ្គលអីមួយមួយទៅតាមនឹងដូច្នេះញាតិញោមក៏អាចមើលបានទំព័រដែលស្មានបានអាននឹងហ្នឹងដល់ទំព័រទី65ពរទី65ហ្នឹងនិយាយពីចក្ខុវិរិកៈដែលបានចែកជា6វិធ័យនៅក្នុងហ្នឹងយើងនិយាយពីបរតារម្ម
និយមន័យរបស់ពាក្យថាបរតារម្មញាតិញោមបានយល់ហើយថាពាក្យថាបរតៈណែបរតៈនេះប្រែថាតូចប្រែថាល្អិតណែប្រែថាតូចប្រែថាល្អិតហើយល្អិតហ្នឹងវាមានពីរទៀតវាមានល្អិតធម្មតានិងល្អិតក្រៃលែងជាងហ្នឹងទៅទៀតហ្នឹងហើយដូចអារម្មណ៍ធំខាងលើហ្នឹងធំក៏វាមានអាធំលើធំហ្នឹងទៀតហ្នឹងអញ្ចឹងវាមិនមែនមានតែធំទៅទេនោះអញ្ចឹងបរតៈហ្នឹងគឺហ្នឹងហើយតូចល្អិតបណ្ណៃបើបរតមួយទៀតនោះផ្សេងគ្នាណាទៅសេដូចគ្នាចឹងញាតិញោមបរតដែលយើងនិយាយពីចម្រើនព្រះបរតហ្នឹងក៏ទៅសេអញ្ចឹងដែរអាហ្នឹងផ្សេងណាការចម្រើនព្រះបរតហ្នឹងគឺតើតនមុនប្រសងសោតមុនសោតអីហ្នឹងអានេះផ្សេងណាបើបរតតនេះគឺប្រែក្នុងន័យថាតូចល្អិតអញ្ចឹងតូចល្អិតហ្នឹងហេតុអីបានជាយើងឲ្យឈ្មោះមិនមែនយើងឲ្យគឺថាហេតុអីបានជាធัวហ្នឹងដាក់ថាបរតៈដោយសារអីស្ថានភាពនៃអារម្មណ៍ហ្នឹងក្នុងវិថីហ្នឹងយ៉ាងដូចម្ដេចអញ្ចឹងនៅក្នុងហ្នឹងយើងមើលសិភៅណាញោមក្នុងក្រុមបានផ្ញើឲ្យសិភៅអ្នកអត់មានក៏មើលទៅញោមខាងស្តុកខាងអីណាដែលអត់មានសិភៅអីសួរមិត្តពធរយើងទៅណាមើលទៅអឺអឺមានហើយសិភៅហ្នឹងបោះឆាត់ទី4បោះអ្នកគ្រូអង្គជាចាណាណាផើណាត្រូវហើយយ៉ាងណាចាក់គ្រូណាអឺនៅក្នុងហ្នឹងគឺវិថីទី1យើងឃើញមានអតីតភពវាំង4ទី1ណាមានអតីតភពវាំង4វាំងអចលនៈភពវាំងកុបិឆេតៈហើយនឹងអវចនៈនេះយកមើលសភៅសភៅគេអត់ដាក់អាដូចស្មានទេគេដាក់បណាទេមែនទេគេដាក់បនេះបនេះគឺស្មើនឹងបញ្ចវិញ្ញាណហ្នឹងហើយតែអាត្មាដាក់អហ្នឹងដោយសារអីដោយសារនិយាយពីកិច្ចគឺអវចនៈរីរោតាមបញ្ញៈទ្វាបើសម្រាប់អាត្មាហ្នឹងហើយដាក់បានដូចគ្នាញាតិញោមអវចនៈហ្នឹងវាមាន2ណាតាមការដាក់ហ្នឹងអត់មានខុសអីទេអាត្មាថាកែសភៅគេអត់ទេមានសភៅខ្លះរបស់ដាក់អាសភៅខ្លះរបស់ដាក់បអញ្ចឹងប្រាប់អានដូចគ្នាទេព្រោះបញ្ញៈទ្វារវចនៈបហ្នឹងគឺបញ្ញៈទ្វារវចនៈបើយើងដាក់ពាក្យហ្នឹងវាអាចពេលខ្លះអាចអ្នកខ្លះច្រឡំនឹងបហ្នឹងបអីអាចបញ្ញៈវិញ្ញាណបញ្ញៈវិញ្ញាណមិនត្រូវទេបញ្ញៈទ្វារវចនៈហ្នឹងបានព្រោះបញ្ញៈវិញ្ញាណវានៅក្នុងនេះព្រោះខ្លះលើយកបមកដាក់កន្លែងចនេះបានត្រូវហើយយកកន្លែងអនេះដាក់ទៅអទៅអាវិញពីព្រោះកន្លែងបនេះដាក់ថាបញ្ញគឺបញ្ចវិញ្ញាណអញ្ចឹងអនេះគឺអវចនៈ
ណាចឹងអាស្រ័យទៅលើគ្រូបង្រៀនទេខុសៗគ្នាតាមការសរសេរជាហេតុផលវាអាចបនឹងអាចនៃ2អាចបញ្ចទ្វានិងបញ្ចវិញ្ញាណអាចច្រឡំខ្លាំងនឹងដែរបញ្ញទ្វាវចនៈអបញ្ចវោការៈប្រវាំង15ហ្នឹងហើយអញ្ចឹងប្រវាំងដែលយើងនិយាយក្នុងទីនេះវិថីទី1នេះគឺបញ្ចវោការៈប្រវាំង15ហើយវិថីចិត្តហ្នឹងមានអវចនៈមានចិត្តអីអីហ្នឹងមិនបាច់ពន្យល់អីទេយើងដឹងហើយអវចនៈក្នុងចិត្តណាចក្ខុវិញ្ញាណក្នុងចិត្តណាសម្ដេចចនៈសន្តិណៈក្នុងចិត្តណាហើយមកដល់កន្លែងវោថវណៈវៈអាត្មាសេវោវោវោក៏បានវោក៏បានវោថវណៈហ្នឹងគឺជាការកំណត់នៅអារម្មណ៍ឬក៏កាត់ក្តីនៅអារម្មណ៍ហ្នឹងហើយតែកាត់ក្តីហ្នឹងវាអត់ច្បាស់អារម្មណ៍ហ្នឹងវាអត់ច្បាស់យើងហៅថាបរតៈអារម្មណ៍ហ្នឹងវាតូចពេកតែអញ្ចឹងទៅវាអត់អាចបញ្ជូនព័ត៌មានទៅកាន់ជាបញ្ញាចិត្តបានដូច្នេះវោថវណៈហ្នឹងក៏ត្រូវការឡើង3ដងអញ្ចឹងទៅម្ដងហើយអត់ច្បាស់អត់ច្បាស់ហើយថែម្ដងទៀតនៅតែចាប់យកបានថែម្ដងទៀតពីយើងប្រៀបដូចកម្លាំងម៉ាស៊ីនអញ្ចឹងវាខ្សោយខឹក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 3ដងឬក៏បណ្ណៈស្លាប់វិញដូចដកជាការមន់ហ្នឹងខឹកខឹកពីរបីដងទៅក៏ដាច់ខ្យល់បាត់ទៅកម្លាំងរបស់ចិត្តដូចគ្នាដែរហើយកម្លាំងម៉ាស៊ីនញោមអ្នកធ្លាប់ឃើញគេបិឆេះម៉ាស៊ីនដល់អាត្មាមិនធ្លាប់បិឆេះមិនឃើញគេបិឆេះពេលខ្លះយកខ្លាំងទៅអាកម្លាំង2 3ភពភពភពទៅយកចូលគ្នាវាពិតជាបច្ច័យដល់គ្នាប៉ះជាមួយគ្នាពេលខ្លះគាត់តែលើ2 3ត្រល់វាទាញគ្នាឆេះតែម្ដងពេលខ្លះភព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 ខ្សុយទៅវិញជើងពៀនហ្នឹងវានឹងវិលរបស់ខ្សែពៀនហ្នឹងជើងពៀនណាខ្សែពៀនហ្នឹងវាវិលអត់គ្រប់ជុំវាទាញកម្លាំងវាអត់បានកម្លាំងម៉ាស៊ីនវាអត់ឆេះពេលខ្លះវាយោងគ្នាបានដោយកម្លាំងរបស់ចិត្តហ្នឹងច្រានសាទៅវាឆេះទៅឲ្យដំណើររបស់ម៉ាស៊ីនហ្នឹងវាឆេះនេះក៏នៅប្រៀបធៀបថាវិចិត្រវិធ័យចិត្តរបស់យើងពេលខ្លះនៅពេលដែលវាខ្សោយទៅវាទាញយក1មកខឹក2ខឹក3ខឹកបន្ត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 គ្នាប៉ុន្តែនៅតែវាអត់បានហ្នឹងអញ្ចឹងវាបន្តអត់បានហ្នឹងអញ្ចឹងឆក់យកអារម្មណ៍ចាប់យកអារម្មណ៍ដើម្បីយកមកដឹងអត់បានច្បាស់លាស់ប្រកបដោយសារអារម្មណ៍ហ្នឹងវាតូចវាល្អិតពេកហ្នឹងហើយអាត្មាធ្លាប់លើកឧទាហរណ៍ពីរឿងពេលខ្លះដែលយើងគេងណាគេងលក់សុបអីចឹងទៅអដល់គេងលក់សុបទៅវាមានអ្នកខ្លះមកគោះទ្វារយើងគោះទ្វារយើងមានលឺណាឬក៏អាត្មាឡប់លើកពីខ្លួនឯងនៅអាត្មាសឹងយោសពប៉ុន្តែមិនយោសពយើងហាក់បីដូចជារឿងហ្នឹងជារឿងយោសពចឹងចេះតាមប៉ិតមិនយោសពណាមានថ្ងៃខ្លះឆាន់ត្រង់នឹងដាច់ធ្លាប់ដាច់ចង្ហាន់ត្រង់ពីរបីដងដែរម៉ោង10ហ្នឹងអង្គុយអានសឹងលើក្រែអានសៀវភៅណាអានសៀវភៅអាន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 ទៅវារៀងជាងធុញបន្តិចក៏គិតថាដាក់សៀវភៅលើក្របមុខទៅចាំលើកាំងដាក់ទៅវាទៅផ្លឹបអត់ឆឹងរកាំងវាយមិនក៏វាយអត់លើហើយ
ហាក់ពីដូចជាយល់សប្តិចឹងថាដូចជាលឺរកាំងតិចដូចជាអត់បន្តិចអត់ច្បាស់មិនដឹងថាលឺឬក៏អត់អាសភាពសពិចសពិលដែលពិបាកក្នុងការនេះស្មើគាត់លើកពាក្យថាអារម្មណ៍ល្អិតហ្នឹងហ្នឹងមិនមែនអារម្មណ៍ហ្នឹងវាតូចទេមែនអារម្មណ៍ហ្នឹងវាពាក្យមិនមែនសំដៅលើវត្ថុតូចឯងចង់និយាយចឹងណាគឺអារម្មណ៍ហ្នឹងវាមកប្រកបនៃប្រសាទរូបរបស់យើងធ្វើឲ្យរញោចមកកាន់ប្រសាទរូបរបស់យើងហ្នឹងវាអត់ខ្លាំងខ្លាវាអត់មានអតិពលមកហេតុអីបានមិនខ្លាំងខ្លាពេលយើងចូលប្រវាំងសុខដល់ចូលសុខទៅអារម្មណ៍ហ្នឹងខ្លាំងបើប៉ុណ្ណារកាំងនៅវត្តអាត្មានេះចិត្តកត់អាត្មា10ម៉ែត្រហ្នឹងហើយយើប៉ុណ្ណឹងហើយ10ម៉ែត្រហ្នឹងហើយលោកមកវត្តលឺទាំងអស់ហើយហេតុអីអាត្មានៅចិត្តកត់ចិត្តរកាំងហេតុអីក៏មិនលឺឯសារអញ្ចឹងឯងខ្ញុំពវាំងនឹងធ្លាក់ជ្រៅពេកអញ្ចឹងហើយអារម្មណ៍ហ្នឹងក៏ចាត់ទុកថាជាអារម្មណ៍ល្អិតដែរឲ្យតែវិថីចិត្តឲ្យតែมันច្បាស់ប្រកាសមកហើយវិថីចិត្តហ្នឹងឯងទាញយកអារម្មណ៍ហ្នឹងប្រកាសមកអត់បានជាបញ្ញាចិត្តអាកាសវិថីចិត្តត្រឹមវោថាបណ្ណាហ្នឹងគឺហៅថាប្រតិអារម្មណ៍គឺត្រង់ចំណុចហ្នឹងឯងហ្នឹងចំណុចហ្នឹងអញ្ចឹងវាពាក្យថាតូចហ្នឹងកុំយល់ថាតាល់តែសម្ដៅទៅលើវត្ថុដែលយើងអារម្មណ៍ដែលយើងមើលហ្នឹងវាតូចវាល្អិតគេនិយាយតើគេនិយាយខ្សឹបមិនខ្សឹបក៏ដោយគេនិយាយលឺយ៉ាងណាក៏ដោយបើវាមកកាន់ប្រសាទទៅរូបយើងមិនច្បាស់នៅអត់លឺអញ្ចឹងហ្នឹងអញ្ចឹងបើអាហ្នឹងវិធីហ្នឹងហើយបើយើងយកមកចែកទៅតាមបុគ្គលវិញយើងអាចចែកបានបុគ្គលណាខ្លះហ្នឹងយើងឃើញឥឡូវនេះវាអស់ជីវន្តចិត្តហើយឥឡូវយើងយកវោថាបណៈដូចមកលើខាងដើមអញ្ចឹងចិត្តចែកដល់បុគ្គលនឹងឲ្យទៅលើកចិត្តមួយដួងមកយើងយកទៅវិភាគបុគ្គលទាំង12ឬក៏ទាំង8នឹងបានទាំងអស់ហ្នឹងខ្ញុំបានទាំងអស់អត់មានថាមិនបានទេឲ្យទៅយើងចង់យកទៅចែកជាមួយនឹងបុគ្គលណាខ្លះឥឡូវយើងនិយាយដល់បុគ្គលគឺ8ទៅជន4ហល់បុគ្គលទាំង4ពួកចឹងការដឹងអារម្មណ៍ប្រភេទនេះមិនមែនមានតែយើងទេព្រះរាជបុគ្គលក៏មានដែរហ្នឹងចឹងហើយអត់ប្រកាន់បុគ្គលណាទេពីព្រោះនេះវាមិនមែនជារឿងតាក់ទងដោយអកុសលចិត្តត្រូវវាបុគ្គលខ្លះចឹងទៅព្រះហន្តព្រះនាគីព្រះសកតិព្រះសតាត្រូវដកថៃចិត្តអីខ្លះតែនេះជាកិរិយាចិត្តពុទ្ធវណៈនេះគឺមានព្រះសម្មាសម្ពុទ្ធក៏មានតែអត់វាទេណាបញ្ញវកការប្រវាំងអញ្ចឹងភូមិ26អញ្ចឹងប៉ុណ្ណឹងឯងហើយអារម្មណ៍មុននិងក្រោយអីហ្នឹងក៏ដូចគ្នាតំណងដូចមុនអញ្ចឹងដែរណាញាតិញោមអារម្មណ៍តេតាតេតាពវាំងឬក៏ពវាំងខាងចុងក្តីគឺមិនតគ្នាដោយមានអារម្មណ៍ពីជាតិមុនហើយបើកាលណានិយាយពីបញ្ញវការពវាំងអារម្មណ៍ពីជាតិមុនអាចជាកសិនអាចជាបញ្ញត្តិកម្មនិមិត្តអីផ្សេងផ្សេងដែលតកតងនឹងកម្មដ្ឋានទាំង26នោះមានទស្សនៈ10ប្រសពភៈ10កោថាសបញ្ញត្តិ1ណាបានបញ្ញត្តិ1សតបញ្ញត្តិ1ដែលបានទទួលពីមโนធិរិកៈសន្តជីវៈក្នុងភពមុនមកប៉ុណ្ណឹងឯងហើយឥឡូវនេះចូលអារម្មណ៍ប្រភេទទី2ហ្នឹងហើយស្រួលទេកន្លែងនេះអារម្មណ៍ប្រភេទទី2ទី3ទី4ទី5ហ្នឹងក្នុងសភៅលោកអត់ពយលអីច្រើនទេភាសាយើងអាចយល់ចំណុចតែមួយយើងអាចបំបែកមកខ្លួនឯងបានហើយគាត់នឹងខុសភូមិក៏អីអញ្ចឹងដោយបុគ្គលគឺថៃចិត្តដូចតែគ្នានឹងឯង
នឹងឲ្យគ្រាន់តែខុសបន្តប្រវាងនេះអតីតប្រវាងហ្នឹងគ្រាន់តែច្រើនជាងគ្នាតិចជាងគ្នាដោយការតម្លើងម្ដងកន្លែងនេះគឺតម្លើងអតីតប្រវាងឡើង15ហើយបញ្ញវការប្រវាងមានដូចនេះហើយយ៉ាងដូចចោព្រមមានអារម្មណ៍បែបហ្នឹងដែរថាមានមិនតែញោមទៅកាត់ព្រមតែបានដឹងយើងអត់ធ្លាប់ទៅកាត់ព្រមមិនដឹងណាអារម្មណ៍ទី2នេះដូចជាបុត្ថវណៈត3តាអាមើលអត់ឃើញច្រឡំកន្លែងនេះមួយចាំលុបវិញតាឥឡូវចូលមកវិធីទី3ដូចចឹងដែរយើងថែមអតីតវាំងថែមទៀតអាមាន6 2 3 4 5 6ដល់6ហើយហើយបុត្ថវណៈក៏ដូចមុនចឹងណាបុត្ថវណៈ3ទាំងអស់ញាតិញោមណាអត់បានលុប1សិតតលឹះ1ហ្នឹងអឺវិធ័យទី4គឺអតីតប្រវាងណាប្រមាណ2 4 6 87ដែរណាញោមលើហើយលើបកគេហ7ចឹងហ៎ញោមជាវិធ័យទី5ប្រមាណវិធ័យទី5មាន8 2 3 4 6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 ទី6វត្ថវណៈសល់ប៉ុន្មានវត្ថវណៈសល់2ដល់ហើយកាន់តែតិចទៅតិចទៅហើយខ្សោយមែនតើណាខ្សោយសេវាមែនតើតាំងដាច់ទេញោមថៃចិត្តនេះមិនមែនអ្នកស្លាប់ទេថៃចិត្តយើងធម្មតាហ្នឹងពួកអត់ដល់ជីវ័នអត់ស្លាប់ទេញោមស្លាប់ដោយធ្លាក់ជីវ័នណាមិនចាក់ព្រោះទិញចឹកណាស្លាប់ឃើញទៅនៅពេលចឹងទេអឺដល់ទៅពេលណាដូចថាអ្នកជំងឺហ្នឹងហើយកំឡុងខ្លាំងចឹងផលិតតែគេចាំងបាក់អាភ្នែកនឹងមើលមើលប្រស័យភ្នែកណ
ម៉េចខ្សោយស្រីផ្នែកវាខ្សោយម៉េចអំសួរតែម៉េចមានមានអ្នកស្លាប់បើកផ្នែកដែរតាខ្ញុំបើណាបើកផ្នែកហើយវាវាអត់ឃើញអីណាវាខ្សោយទាំងអស់ខ្ញុំវាទៅប្រព័ន្ធខាងក្នុងរូបរាងកាយនឹងវាខ្សោយទាំងអស់ប៉ុន្តែដូចខ្ញុំថាគឺវាដល់ជាបណ្ណៈដើម្បីការយកនៅនិមិត្តនៃអារម្មណ៍កម្មកម្មនិមិត្តតិនិមិត្តណាមួយនឹងត្រូវយកវាទៅបាត់សើបបាននិយាយច្បាស់តិចណានេះរឿងច្បាស់ជាងមុនណាទៀតញោមអ
ំសួរថាបដិសន្ធិដោយចិត្តណាឬក៏ក្រានដោយការសោយអារម្មណ៍ទេអត់អត់ចូលកន្លែងចែកពីបុគ្គលហ្នឹងតែបាក់បុគ្គលបុគ្គលពួកហ្នឹងតែគេទៅទៅលោកទៅទៅបុគ្គលបុគ្គលបុគ្គលពួកហ្នឹងតែគេគិតគេមកគេទៅតែគេហើយនៅតែទៅទៅលោកទៅទៅសលេងខ្សោយណាបងនិយាយលើតិចអត់ខលលើផងនៅក្នុងត្រង់នៅក្នុងឡាយអត់សូវលើកលែងដែរឥឡូវអាត្មាសង្ខេបរបស់គាត់ឡើងវិញអាត្មាស្ដាប់បានណាហ្នឹងហើយញោមគាត់សួរថាចែកដោយបុគ្គល8ពួកហ្នឹងតើគ្រាន់តែចែកដោយការសោយអារម្មណ៍ឬក៏ចែកទៅលើបុគ្គលនីមួយនីមួយហ្នឹងដោយអំណាចនៃបដិសន្ធិអញ្ចឹងហ៎ញោមនៅក្នុងមេរៀនរបស់យើងនេះយើងហៅមេរៀនថាវិស័យប្រវត្តិដែលយើងរៀនតទៅនឹងការប្រព្រឹត្តទៅរបស់វិថីចិត្តនៅក្នុងហ្នឹងនៅក្នុងវិថីចិត្តហ្នឹងយើងមានតទៅនឹងវិថីចិត្តដែលប្រព្រឹត្តទៅក្នុងប្រវត្តិកាលនិងវិថីចិត្តប្រព្រឹត្តទៅក្នុងបដិសន្ធិកាលហើយនឹងមានចុតិកាលទៀតណានៅក្នុងកាលរបស់មនុស្សយើងណាមានបដិសន្ធិកាប្រវត្តិកានិងចុតិកាក្នុងការលើក3ហ្នឹងណាប៉ុន្តែអ្វីដែលយើងរៀនគឺយើងរៀនតែប្រវត្តិកាអ្វីដែលកំពុងដឹងកំពុងប្រកាសក្នុងពេលបច្ចុប្បន្នហ្នឹងដូច្នេះហើយយើងមិនបានបដោតទៅលើបុគ្គលដែលបដិសន្ធិដោយប្រភេទណាប្រភេទណាទេក៏ប៉ុន្តែតាមរយៈនៃប្រវែងដែលយើងបានឃើញនេះក៏យើងអាចជ្រាបអំពីពីការបដិសន្ធិរបស់បុគ្គលនឹងដែរប៉ុន្តែយើងអាចបានបដោតថានៅក្នុងបុគ្គល4ពួកហ្នឹងតកតងទៅនឹងពវាំងហ្នឹងមួយណាមួយណាហ្នឹងយើងអាចបានបដោតទៅរកបុគ្គលដែលបដិសន្ធិដោយប្រភេទយ៉ាងណាយ៉ាងណានៅក្នុងពវាំងហ្នឹងទេហើយនៅក្នុងពវាំងដែលយើងនិយាយនេះគឺយើងបដោតពាក់ព័ន្ធជាមួយនឹងភូមិអញ្ចឹងហ្នឹងខ្ញុំប្រាប់ទៅលើភូមិអញ្ចឹងកាលណាបើនិយាយពីប្រវាំងនឹងយ៉ាងណាយ៉ាងណាអញ្ចឹងហើយបាននៅក្នុងការចែកទុកចែកបុគ្គលនិងចែកដោយភូមិអញ្ចឹងនៅពេលដែលនិយាយពីប្រវាំងគឺជាការបដោតទៅលើភូមិឋានដែលបុគ្គលនឹងត្រូវការអញ្ចឹងប្រវាំងហើយនឹងបុគ្គលនឹងគឺវាពាក់ព័ន្ធគ្នាប៉ុន្តែយើងមិនបានជាជម្រៅថាប្រិសន្ធិដោយចិត្តណាខ្លះដោយណាខ្លះនៅក្នុងបុគ្គលនីមួយនីមួយហ្នឹងយើងអាចបាននិយាយលម្អិតទៅទេនិយាយដោយរួមនិយាយដោយសរុបប៉ុន្តែយើងអាចទាញបានឧទាហរណ៍ថាយើងនិយាយពីបុត្រជន4ពួកយើងមានអហេតុកៈបុត្រជន2ហើយនឹងវិហេតុកៈនិងតិហេតុកៈបុត្រជនកាលណាបើយើងនិយាយអញ្ចឹងតែយើងស្គាល់ប្រិសន្ធិរបស់បុគ្គលហ្នឹងអត់ដឹងហើយខ្ញុំដឹងនៅណាខ្លះនៅណាខ្លះហើយបើដឹងហើយតើយើងស្គាល់ភូមិអត់យើងអាចស្គាល់ភូមិបានហើយមែនទេនៅក្នុងសិក្សា4ខាងកណ្ដាលដឹងប៉ុន្តែចាប់ផលបុគ្គល4ពួកហ្នឹងបើសិនជានិយាយអំពីយ៉ាងដែលប្រតិសន្ធិដល់ណាខ្លះចាស់ខ្លួនចេតនាអត់ដឹងយល់កន្លែងរបស់ប្រតិជន4ពួកនោះចេតនាអាចរងឃើញចិត្តតែប្រតិសន្ធិ
អាគុណធម៌ដាក់បុគ្គលដោយអកុសលវិបាកជាអបេក្ខាមួយដួងតែជាអកុសលវិបាកដល់ពេលមួយដួងទៀតនោះគឺជាបេក្ខាគឺជាកុសលវិបាកមួយដួងនោះអហេតុកៈអហេតុកៈមានសុគតិហេតុកៈនិងទុគតិហេតុកៈកណាកណាកណាចិត្តពីរដួងនឹងឯងនៅក្នុងអកុសលវិបាកម្ដងហើយនឹងកុសលវិបាកម្ដងហ្នឹងហើយតើបានបពន់ពីពួកទៀតនោះបានដល់បពន់ដែលប្រតិសន្ធិដល់វិហេតុកៈបពន់ឯនឹងតែហេតុកបុព្វលខ្ញុំបានទូពូទៅខ្លិចជឿបុព្វលជាត្រូវអាចទៅបន្តឲ្យនៅកុសលកណាជួយតទៅទៀតទុកខ້ອຍបុព្វលបុព្វលនោះបើសិនជាយើងចាយខាងបដិសន្ធិទៅបដិសន្ធិបន្តចិត្តណាស់ខ្លះអ្នកគ្រូអត់ណាទន់យល់ណាស់អញ្ចឹងខ្ញុំណាគុណណាស្ដាប់លែងយល់ណែខ្ញុំស្ដាប់លែងយល់ហើយខ្ញុំចន្ទធីយល់ត្រង់ណាសួរខ្ញុំណែអ្នកខមមិនតាម Facebook អញ្ចឹងចេះខ្ញុំចង់សួរព្រះរាជបុគ្គលហ្នឹងស្ថិតនៅក្នុងបញ្ញាពីតកតក្នុងការបិសន្ធិហ្នឹងវាមាននៅក្នុងខ្លះណាខ្លះអញ្ចឹងណាញោមកណាបាត់ដល់ចិត្តខ្លះចិត្តណាផលបុគ្គលផលបុគ្គលហ្នឹងតាមពិតផលបុគ្គលហ្នឹងគឺចែកផលបុគ្គលយើងនិយាយនៅក្នុងភូមិឋានយើងនិយាយបើនិយាយពីមនុស្សយើងមនុស្សដែលកើតមកបើនិយាយថាកើតមកជាបុត្រជនធម្មតាហើយក្រោយមកសម្រាប់ជាព្រះរាជបុគ្គលអញ្ចឹងព្រះរាជបុគ្គលនឹងនៅក្នុងកាមភូមិហ្នឹងហើយបច្ច័យដល់បុគ្គលតើបុគ្គលហ្នឹងនិយាយពីបដិសន្ធិរបស់ព្រះរាជបុគ្គលហ្នឹងបដិសន្ធិដោយតេហិជាតេហិតកបុគ្គលក៏ប៉ុន្តែលោកជាព្រះរាជបុគ្គលដូច្នេះកាលណាបើនិយាយអំពីអហេតុកៈទុគតិហេតុកៈសុគតិហេតុកៈទិរិកបុគ្គលតេហិតកបុគ្គលគឺនិយាយដោយអំណាចបដិសន្ធិតែបើនិយាយអំពីផលបុគ្គលទាំង4សត្វតាសក្តិអនាគីនិងព្រះរហន្តហ្នឹងយើងអត់និយាយដោយអំណាចដេសន្តិទេអញ្ចឹងការនិយាយពីដេសន្តិនិយាយតែ4ប្រភេទហ្នឹងទេអញ្ចឹងខ្ញុំនិយាយដេសន្តិតែត្រូវតែ4ប្រភេទទេតែព្រះរាជបុគ្គលអត់និយាយដោយអំណាចដេសន្តិអីទេប៉ុន្តែព្រះរាជបុគ្គលហ្នឹងក៏អាចមានក្នុងការមកគុំក៏អាចមាននៅក្នុងពួកព្រហ្មយ៉ាងគ្រូមានភារកិច្ចការខ្ញុំកណាននឹកឃើញប្រផលបុគ្គលมันអាចប្រសិទ្ធិទេប្រផលបុគ្គលវិជ្ជាបុគ្គលដែលបានសម្រេចមកពីអ្នកបុគ្គលអញ្ចឹងมันអាចប្រសិទ្ធិអីផលបុគ្គលមែនទេយ៉ាងគ្រូហ្នឹងហើយប្រផលបុគ្គលมันមានចិត្តប្រសិទ្ធិទេប្រផលបុគ្គលតែមួយខណៈចិត្តពីអ្នកបុគ្គលមកបានដល់ផលបុគ្គលអញ្ចឹងមានវាអត់មានរវាងចន្លោះណាពិសេសទេ
អត់ទេអត់មានកិច្ចលេខសន្ធិណាលោកបត្រាធ្វើជាអ្នកកិច្ចទាំងអស់អត់មានទេអត់មានចំណាយយ៉ាចំណាយកន្លែងនេះគឺចាប់បានចាប់ត្រូវចាប់ខ្ញុំកណាចាប់បានត្រង់តិចហើយខ្ញុំកណាសូមអរគុណចាប់ត្រូវចាប់តាមបានតទៅទៀតបើមិនអត់យល់សូមសួរម្ដងទៀតនៅចាប់ត្រូវណាហើយគុំលីដោយសារម៉ោងយើងក៏អស់ដែរស្មាក៏បានពយល់អីវិញឆ្ងាយទៀតដែរអឺហ្នឹងហើយចាំយ៉ាងណាយើងជួបគ្នាថ្ងៃស្អែកជាបន្តយ៉ាងណាកណាអូសូមចំក្រោយសូមប្រគេននឹងជូនបន់សូមអនុមោទនាថ្វាយសង្គមលីនឹងចម្រើនពរលី